អរគុណទៅដល់ខ្មែរបវរជានៃជីមកគោរពដែលបានឧបត្ថម្ភគ្រប់គ្រងយ៉ាងពេញទំហឹង។ បងប្អូនណាទទួលបានជាជំនះ នឹងក្លាយជាម្ចាស់ពានមាស Extreme Power Boom អមដោយទឹកប្រាក់4លានរៀល ហើយអ្នកញ៉ារៀងមេថាស្ថាបនិកគឺគាត់ឧបត្ថម្ភបន្ថែម2លានរៀលទៀត។ ឥឡូវនេះការប្រកួតគឺបានចាប់ផ្ដើមហើយ បាទ ម្ដាយពីរដៃបើកលុយរបស់សង្ហៈ តើអាចទៅរួចអត់? ឥឡូវនេះសរុំកីឡាករបង្គោលខៀវ អាចចាក់ទុកមួយសិន កូនសិស្សរបស់លោកគ្រូឆ្នើម បាទ លោកគ្រូឆ្នើម អាយ៉ា គាត់ជើងក្រោមមួយសិនរបស់ធីមសរុំ។ សង្ហៈគ្រូតូចមកតាំងចិត្តធំចិត្តប្រប៉ុនមេគា កញ្ចក់កដាប់ដៃរបស់ឌីមសរុំ។ ឌីមសរុំនេះគឺជាអតីតសគុណរបស់ម៉ានីប៉ាគីអាវ។ អាយយ ចូលទៅចូលមក ជាយាមចាក់ជង្គង់ពីគ្នាទៅវិញទៅមកដូចគ្នា។ បាទ សូមបញ្ជាក់ថាការប្រកួតមកយកពានមាស Extreme Power Boom គឺធ្វើឡើង5ទឹកលក្ខណៈកងចេញរៀម។ បាទ ជាខ្ញុំដើរចូល សង្ហៈគាត់ជិះក្រោមមួយសិន ឌីមសរុំញាក់ទៅញាក់មក ចលោទៅចលោមក អូយ ឌីមសរុំបីស្អាតណាស់ កណ្ដាប់ដៃរបស់សង្ហៈដើរចូលវិញ ញាក់ទៅញាក់មក ចលោទៅចលោមក ទាត់មកជើង ដើរចូលដើរចូល ទាត់ជើងរបស់ឌីមសរុំ អាយយចូលក្តាប់ដៃរបស់ឌីមសរុំ។ សង្ហៈចូលទៅចូលមកដូចគ្នា ខៅទៅខៅមកដូចគ្នា អូយ ហូមួយ វ៉ាវ មិនធម្មតាទេ បោកដួល អាមិនធម្មតាទេ រឹងណាស់រឹងណាស់គូនេះ។ អាចចលោបន្តទៀត បាទ ដើរចូលដើរចូល ក្តាប់ដៃ អូយ ឌីមសរុំបង្កើតតិចមែនទេ ចលោញាក់ទៅញាក់មកទៅវិញទៅមកដូចគ្នា។ អាកីឡាករទាំងពីរគឺជាកីឡាករដែលខ្ញុំស្រឡាញ់ដូចគ្នា អញ្ចឹងអ្នកណាឈ្នះក៏បានដែរ។ អាយ៉ា បាត់ដៃបន្ថែមទៀត ដួលកន្លែងនេះមួយ ដើរចូល ព្រោះក្តាប់ដៃគ្នាទៅវិញទៅមកដូចគ្នា។ សង្ហៈដើរចូល សង្ហៈដើរចូល ឌីមត្រឹមទីទុកលុកក្តាប់ដៃកន្លែងនេះ កញ្ឆក់លឿនណាស់ ជាយាមអោបជាប់តែន អោបជាប់តែន មិនធម្មតាទេ។ បាទ គូនេះតក្រើកតក្រើកមែនតែន តក្រើកតាំងពីមុនការប្រកួតដែរ ចូលទៅចូលមកក្តាប់ដៃដូចគ្នា ពេញពេញដូចគ្នា ពេញពេញដូចគ្នា ពេញពេញដូចគ្នា។ Extreme អាសង្វៀន Extreme គឺជាសង្វៀនដែលចូលមកទៅគេថាអត់មានលាក់ក្បាច់គុណទេ។ អាព្យាយាមទៅគង់គ្រាជាប់ គ្រាជាប់ អោបជាប់។ លោកគ្រូអញ្ញាករា លោកគ្រូជីនរ៉ា បាទ កំពុងតែញែកកីឡាករទាំងពីរហើយ។ អាដើរចូលដល់ឌីមសរុប ដើរចូល ការតាំងឃុំ អាដើរចូលដើរចូល កន្លែងនេះក្តាប់ដៃសង្ហៈ អាយ៉ា គ្រូជួយមកតាមចង្គង់ពីក្រោយ ចង្គង់ចង្គង់ទៅចង្គង់មក។ អាលោកគ្រូជីនរ៉ាដែលជាអញ្ញាករាល បាទ គឺនិយាយហើយ អូខេ ដើរចូលបន្តទៀត ណែណែ ទៅវិញទៅមក ខោទៅខោមក ហើយចាប់អោបជាប់ ចាប់អោបជាប់។ បាទ គូនេះមិនធម្មតាទេ ពេលវេលាចប់ទឹកទី1 Team Power Boom Cambodia គុណខ្មែរ កងចេញម្រាមដណ្ដើមពានមាស ទឹកទី2។ អ្នកស្ដាំទល់ដេញចូល កាប់ចានឆ្វេងមួយ ជាអ្នកដួលមកមួយ នៅតែដេញចូល ដេញចូលដដែល ដេញចូលដដែលពីសង្ហៈ ទាត់កាត់មកមួយ ឆ្វេងឆ្វេងស្ដាំ ឆ្វេងស្ដាំ លឿនមែនទេ ជង្គង់ទៅវិញទៅមក ថែមមកមួយទៀត អូយ កិច្ចផុត អូហយ បាទ ញាក់សាច់ទៅត្រឿនមកគូនេះ នៅតែញាក់ដល់ចូលទៅរៃស្ដាំ កាប់ចាស្ដាំ ឆ្វេងស្ដាំ ឆ្វេងស្ដាំមកមួយទៀត ចូលក្តាប់ដៃឆ្វេងស្ដាំ ទីចាំទៅរៃឆ្វេងទៅទៀត 1 2 1 2 អូហយ លឿនមែនទេ អត្ថាធិប្បាយស្ទើរតែមិនទាន់។ បាទ ពេលវេលាច្រើនទេ59 បាទ នៅតែដើរចូលពីសង្ហៈ កាប់ចាស្ដាំទៅទៀតហើយ បោះជង្គង់កាច់មកដួលមកពីឌីក្រុម នៅតែញាក់ដើរចូល ដើរចូលទៀត ទៅរៃឆ្វេងទៅវិញទៀតហើយ ជាយកាច់បដួល អូយ បាទ ពេលវេលានៅសល់ច្រើនណាស់ បាទ 2នាទីទៀត ដើរចូលវៃកែងកែសោមកវិញដូចគ្នា នៅតែដើរចូល គាត់យកក្រោម វាធំទឹក វាធំទឹកទៀតពីសង្ហៈ បោះជង្គង់វាធំទឹក លោកអញ្ញាកដាញេចេញ នៅតែដើរចូលពីសង្ហៈ សង្ហៈវាធំទឹក សង្ហៈវាធំទឹកទៅទៀត សង្ហៈបន្ថែមទៀត បោះជង្គង់ពីសង្ហៈ បោះជង្គង់ពីសង្ហៈ ជង្គង់ជង្គង់ពីសង្ហៈ ជង្គង់សមកពីសរុំ ជាយទាញមកកន្លែងនេះ ទាញមកទៀត ទាញមកទៀត អត់ធ្វើអីចាញ់ទេ នៅតែញាក់ដើរចូលដដែល ដើរចូល តែរច់ទៀតទៀតកណ្ដាប់ដៃទៅទៀតហើយធុងទឹក1 2 1 2 1 2 1 2 1 2 1 2ពីធុងទឹកតទៅទៀតទេស្រាប់ចេញដើរចូលពីសង្ហៈដើរចូលពីសង្ហៈដើរចូលពីសង្ហៈទឹកឲ្យក្រាប់1 2 1 2សមកវិញដូចគ្នាទៅតែញាក់ដើរចូលដើរចូលកែងមកមួយទៅចូលពីសង្ហៈអូបាយបាត់ហើយអូយបាយបាត់ហើយសង្ហៈបាយឲ្យផ្ដោយកែងទៅទៀតកែងទៅទៀតកែងសមកវិញខៅស្ដាំដេញចូលខៅស្ដាំជួយស្ដាំជួយស្ដាំវាធំទឹកធីកបាត់ជួយស្ដាំដេញចូលដេញចូលដេញចូលកណ្ដាប់ដៃពីសង្ហៈផ្ដោកណ្ដាប់ដៃគ្នាមកមួយលោកអញ្ញាកណ្ដាលយាយចេញជាងចូលភ្នែកបាត់ទៅហើយអូហូយបាទមើលអត់ទាន់មើលអត់ទាន់ថាបែកកន្លែងណាបែកដោយសារអីបាទកណ្ដាប់ដៃឬក៏កែងអូនបែកឈាមអូហយពេលវេលានៅសល់25វិនាទីចុងក្រោយទៅហើយវាជាកាប់ចានទៅឲ្យឆ្វេងស្ដាំទៅទៀតហើយបាទបែកឈាមទៅខ្ញុំអូយទៅវិញទៀតដេញចូលពីសង្ហៈគាត់ជើងក្រោមទៅ1 2 1 2ទៅទៀតហើយចាប់ជើងជាប់ជាយើងទទួលអូហយបាទនៅកណ្ដាលចូលឈាមក្រោមទៅហើយបាទប្រឡាក់ទៅតិចទៅទៀតហើយពីសង្ហៈទៅទៀតហើយទៅអន្តមកវិញខៅស្ដាំបោះជង្គង់ជង្គង់ចាប់ទឹកទី2ចាប់ទឹកទី2 Extreme Power Boom Cambodia គុនខ្មែរហ្គងចេញម្រាមដណ្ដើមពានមាសទឹកទី3បាទទឹកទី3ការប្រកួតគូដណ្ដើមពានមាស Extreme Power Boom បាទរវាងកីឡាករបង្គោលក្រហមពេជ្រសង្ហៈនិងកីឡាករបង្គោលខៀវឌីមសរ៉ុមបាទពានមួយអមដោយទឹកប្រាក់4លានរៀលហើយនៅក្នុងនោះអ្នកឈ្នះបែបវិជាឧបត្ថម្ភទឹកប្រាក់2លានរៀលអាយយម៉ាំងចាយម៉ាំងចាយកន្លែងនេះចូលហើយសង្ហៈចូលហើយម៉ាំងបាយទឹកចាយកន្លែងនេះប្រោកដាប់ដៃគ្នាទៅវិញទៅមកជាខ្ញុំចូលក្រាបចាយកន្លែងនេះវិញសង្ហៈនៅត្រង់អូយមកកែងកន្លែងនេះដើរចូលដើរចូលសម្រាប់ជាមដើរចូលកណ្ដាប់ដៃទៅទៀតហើយសង្ហៈអូលោកគ្រូឆែកមើលសិនឥឡូវទៅមើលបាទជូតឈាមទៅដល់ពេជ្រសង្ហៈបាទចាំមើលសិនឲ្យលោកគ្រូពេទ្យបាទជួយទៅដល់ពេជ្រសង្ហៈតើលោកគ្រូពេទ្យអនុញ្ញាតឲ្យប្រកួតបន្តទៀតឬយ៉ាងណាអញ្ចឹងអ្នកដែលបញ្ចប់ការប្រកួតកីឡាករខ្លួនឯងលោកគ្រូអញ្ញាកដាលលោកគ្រូពេទ្យហើយអ្នកណាឲ្យទឹកក៏សុទ្ធតែជាអ្នកដែលមានសិទ្ធិបញ្ចប់ការប្រកួតបានដែរអូអត់អីទេហូឲ្យពេជ្រសង្ហៈមួយអាដើរចូលអដើរចូលក្តាប់ដៃកន្លែងនេះគេយើងទាត់ជើងក្រោមមួយសិនឌីមត្រឹមថយឌីមត្រឹមថយសង្ហៈនៅតាចូលលុកក្តាប់ដៃរបស់ឌីមត្រឹមព្យាយាមកន្លែងនេះអោនខុតកន្លែងនេះចាប់អោបជាប់របស់ឌីមត្រឹមអាគ្រាជាប់គ្រាជាប់លោកគ្រូអញ្ញាកដាលលោកគ្រូចិនដាអាដើរចូលមកជើងកន្លែងនេះរបស់សង្ហៈតែឌីមត្រឹមលុកម្ដាយសងទៅវិញឥឡូវយើងជូតឈាមអាសាទៀតហើយអូអបងប្អូនต้องកម្លាំងចិត្តដល់ពេជ្រសង្ហៈមួយមកបាទហើយក៏អបអរសូមកម្លាំងចិត្តដល់កីឡាករទាំងពីរមួយទៀតមកអូយបើឈប់ការប្រកួតបាត់ទៅហើយអបអរសាទរឌីមសារ៉ូមសោកស្ដាយ